បាទនៅពេលថ្មីថ្មីនេះសហព័ន្ធខ្មែរកម្ពុជាក្រមទើបតែបានតែងតាំងលោកទៀថេនឲ្យធ្វើជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីចូលរួមក្នុងដំណើរតស៊ូដោយសន្តិវិធីនិងអហិង្សាជាមួយនឹងសហព័ន្ធខ្មែរកម្ពុជាក្រមក្នុងការទាមទារនូវសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រមលោកទៀថេនមានដើមកំណើតនៅខេត្តខ្លាំងជាអតីតចាងវាងតក្សិណាវតីនិងរងពុំអន្តរទេវីនៅប្រទេសកម្ពុជានិងសពថ្ងៃលោកកំពុងតែរស់នៅក្នុងប្រទេសអូស្ត្រាលីតើសហព័ន្ធខ្មែរកម្ពុជាក្រមមានសារៈសំខាន់យ៉ាងណាសម្រាប់ពលរដ្ឋខ្មែរក្រមនៅដែនដីកម្ពុជាក្រមនិងគាត់មានទស្សនវិស័យយ៉ាងណាដើម្បីជំរុញឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមធ្វើការតស៊ូឆាប់បានដល់គោលដៅពីសហរដ្ឋអាមេរិកលោកថាច់វឿងធ្វើកិច្ចសន្ទនាជាមួយនឹងលោកទៀថេនអំពីរឿងនេះដែលមានខ្លឹមសារដូចតទៅបាទលោកទៀថេនបាទសូមជម្រាបសួរបាទបាទសូមជម្រាបសួរលោកថាច់វឿងបាទបាទជម្រាបសួរពីប្រទេសអូស្ត្រាលីបាទលោកសុខសប្បាយជាទេបាទសុខសប្បាយសូមអរគុណសូមអរគុណបាទបាទអឺខ្ញុំមានសេចក្តីរីករាយជាទីបំផុតដែលបានជួបលោកហើយនឹងបានធ្វើកិច្ចសម្ភារជាមួយលោកអឺជាយូរយារណាស់មកហើយដែលមិនបានជួបលោកបាទអាចជាដំបូងបង្អស់នេះខ្ញុំសូមលោកជួយជម្រាបអំពីប្រវត្តិសង្ខេបរបស់លោកដើម្បីឲ្យលោកអ្នកទស្សនាបានស្គាល់ផងថាលោកជានរណាបាទសូមអញ្ជើញបាទបាទសូមជំរាបសួរជាថ្មីនិងសូមគោរពថ្វាយក្រាបថ្វាយបង្គំបរតនត្រ័យនិងប្រគុណម្ចាស់គ្រប់ព្រះអង្គនិងសូមជំរាបសួរទៅដល់បងប្អូនយើងជាទីស្នេហាទូនខ្មែរកម្ពុជាក្រមទាំងអស់នៅលើទូទាំងពិភពលោកជាពិសេសបងប្អូនយើងដែលនៅមាតុភូមិកម្ពុជាក្រមដែនដីសណ្ដោតទន្លេមេគង្គជាទីស្នេហាទាំងអស់គ្នាខ្ញុំបាទទៀថេនគឺឈ្មោះហ្នឹងពីកំណើតតែម្ដងកើតនៅភូមិបឹងខ្វៃឃុំស្វាយជ្រុំស្រុកបៃឆៅខេត្តឃ្លាំងនេះខ្ញុំនិយាយតែជាឈ្មោះរបស់ខ្មែរយើងសត់សាតែម្ដងដែលយើងកើតឡើងដឹងក្តីមកហើយរស់នៅទីនោះបានដល់អាយុ10ឆ្នាំបាទគឺឆ្នាំ1960ប8ហ្នឹងគឺមាតាបិតាខ្ញុំហ្នឹងក៏បានបញ្ជូនឲ្យមកសិក្សានៅព្រះរាជាណាចក្រកម្ពុជាសម័យនោះនៅជារបបសង្គមនិយមដែលក្រោមការគ្រប់គ្រងរបស់សម្តេចព្រះមហាវីរៈស័ក្តិដែលព្រះអង្គសោយទីគាត់ទៅហើយនោះគឺសម្តេចអង្គរដំសីហនុតាំងពីឆ្នាំ68ហ្នឹងបានមកសិក្សានៅព្រះរាជាណាចក្រកម្ពុជារហូតដល់75ក៏ត្រឡប់ទៅស្រុកកំណើតវិញហើយក៏បានជួយធ្វើស្រែពុកម្ដាយនឹងមួយរយៈនេះខ្ញុំសំដៅភ័យទោសជំរាបត្រួសត្រាសដោយខ្លីៗបាទហើយក៏បានចូលទៅបោះគឺថាប្រពៃណីស្រុកយើងជាធម្មតាផងហើយលោកឪពុកនឹងក៏គាត់មានសេចក្តីរីករាយប្រាថ្នាចង់ឲ្យមានកូនទាំងអស់មានម្នាក់ពីរនៅក្នុងចំណោមកូនទាំងអស់នឹងបានចូលទៅបោះដើម្បីថែរក្សានៅទំនៀមទម្លាប់ប្រពៃណីផងហើយនឹងមានកូនចេះភាសាខ្មែរដែលជាអក្សរសាស្ត្រជាតិគាត់ឆ្លាញ់ហើយខំបង្ថែទាំជាទីបំផុតនោះបាទបួសរហូតដល់ច
ឆ្នាំបានតទៅរៀនអីចឹងទៅដោយមានមិនមានការលំបាកទេខ្ញុំបានមានអំណោយផលចេះភាសាខ្មែរស្រាប់ក៏ការសិក្សានោះក៏បានឆាប់ហើយធរអាវិន័យអីហ្នឹងក៏បានចេញទៅរៀនភាសាបាលីភាសាវិន័យអីនៅស្រុកកម្ពុជាក្រមយើងមានតែការរៀនសូត្រប៉ុណ្ណឹងទៅតាមវត្តអារាមនានាដែលមានបើកសាលារៀនសម័យនោះរដ្ឋកុម្មុយនីសវៀតណាមនឹងមិនទាន់ប្រឆាំងគ្នាជាមួយនឹងរដ្ឋាភិបាលនៅឯស្រុកខ្មែរទេគឺសម័យខ្មែរក្រហមនឹងមិនទាន់ឆ្លោះគ្នាទេនៅបើកសាលាបានមួយឆ្នាំពីរដំបូងនឹង75 76ហ្នឹងដល់ទៅ1977គឺថាមានការទាស់ទែងគ្នាជាមួយនឹងភ្នំពេញយើងក៏ខាតបានរៀនសូត្រទៅរឿងនេះសុទ្ធតែជាប្រវត្តិសាស្ត្រដែលយើងគួរចងចាំថាតើរដ្ឋាភិបាលវៀតណាមនឹងមានការគៀបសង្កត់លើយើងយ៉ាងណាយ៉ាងណាខ្លះការឆ្លងកាត់របៀបនេះហើយដែលជាដំណើរឲ្យយើងធ្វើជាមេរៀនហើយមកដល់អាយុប៉ុណ្ណេះគឺថានៅមានការឈឺចាប់មានជាប់រហូតដែលមិនអាចរស់នៅក្នុងស្រុកប្រទេសបានត្រឡប់ឡើងមកប្រជាណាចក្រកម្ពុជាឆ្នាំ1980ហើយក៏បន្តដំណើរទៅជាដែនដើម្បីស្វះស្វែងរកនៅការតស៊ូមួយពេលនោះមែនទែនគឺជាការស្វះស្វែងដោយភាពងឹតឈឹងតែម្ដងការតស៊ូពិតហើយនៅឯកម្ពុជាក្រោមយើងទៅហ៊ានក៏ដោយក៏មានការបញ្ចុះបញ្ចូលឲ្យធ្វើវត្តាំងសេនាវិឆេតកម្មអីប្រឆាំងជាមួយរដ្ឋអំណាចវៀតណាមក៏ប៉ុន្តែសិតតកិច្ចជាការរៀបចំឡើងដោយរដ្ឋាភិបាលវៀតណាមទាំងអស់ដែលយើងស្វែងរកចុងក្រោយនេះណាបាទអញ្ចឹងយើងឃើញថាបើយើងនៅបន្តតែរបៀបនេះមិនមែនជាហេតុផលមួយពិតប្រាកដដែលយើងត្រូវស្វែងរកនៅសិទ្ធិសេរីភាពយើងពិតប្រាកដទេអំបានខំប្រឹងបន្តមកចេញទៅក្រៅប្រទេសនឹងដើម្បីស្វះស្វែងរកការតស៊ូមួយដែលពិតប្រាកដហើយមានភាពភ្លឺស្វាងជាងហើយយើងជាទីសង្ឃឹមជាងបានចេះតែបន្តរហូតទៅដល់ជ័យដែនរហូតមកដល់ធ្វើតំណើមកដល់ដែលមានផលវាសនាបានទទួលជាជនភៀសខ្លួនហើយមកតាំងទីដំណើនៅប្រទេសអូស្ត្រាលីក្នុងឆ្នាំ1984បាទដល់មកឆ្នាំ96ខ្ញុំធ្វើការកាត់កាត់ប្រកបរបរចិញ្ចឹមជីវិតរយៈពេលជាង10ឆ្នាំនៅប្រទេសអូស្ត្រាលីហ្នឹងទៅក៏ខ្ញុំនឹកឃើញត្រឡប់ទៅវិញថាត្រឡប់ទៅប្រជាណាចក្រកម្ពុជាសារជាថ្មីដើម្បីនឹងរកវិធីណាបោះដៃទៅទឹកដែនដីសណ្ដោកម្ពុជាក្រមហ្នឹងឲ្យបានជិតចឹងសម្លឹងឃើញតែប្រជាណាចក្រកម្ពុជាហ្នឹងឯងបានទៅបន្តអាជីវកម្មផងហើយក៏ចូលរួមជាមួយនឹងឆាកនយោបាយបន្តិចបន្តួចនៅក្នុងប្រជាណាចក្រកម្ពុជាហ្នឹងដោយលោកបានប្រកាសផ្សាយអំបញ្ញមិញអញ្ចឹងលោកសិនថៃធុនក៏បានប្រកាសផ្សាយអំបញ្ញមិញថាខ្ញុំធ្លាប់ធ្វើជានាយកនៃទស្សនវិដ័យអន្តរទេវីគឺបានជួយក្នុងការផ្សព្វផ្សាយអីផ្សេងផ្សេងហ្នឹងជាពិសេសគឺថាគោលដៅខ្ញុំធំបំផុតដែលគេតែងតែសម្ភាសនៅប្រជាណាចក្រកម្ពុជាហ្នឹងថាតើគោលដៅរបស់អន្តរទេវីទស្សនវិដ័យហ្នឹងផ្អែកទៅលើអ្វីហើយខ្ញុំថា topic ធំបំផុតរបស់កម្ពុជារបស់ទស្សនវិដ័យអន្តរទេវីគឺខ្ញុំធ្វើដំណើរទៅដែនដីសណ្ដោទន្លេមេគង្គ topic ធំរបស់ទស្សនវិដ័យខ្ញុំគឺនិយាយអំពីរឿងកម្ពុជាក្រោមគាត់ថាបច្ចុប្បន្នភាពនយោបាយនៅឯស្រុកខ្មែរនឹងអនុញ្ញាតឲ្យយើងបាននិយាយត្រឹមតែ
លក្ខណៈកម្រិតលក្ខណៈដែលគឺថាយើងនិយាយទៅដែលมันមានទោសជាមួយនឹងច្បាប់របស់ប្រជាណាចក្រកម្ពុជាថាมันគ្រប់គ្រងឲ្យក្រុមណាមួយដែលអាចធ្វើវិឆេទកម្មប៉ះពាល់ទៅដល់ស្ថិរភាពរបស់ប្រទេសជិតខាងនោះគឺថាយើងការពារត្រឹមដល់បាទអញ្ចឹងខ្លីៗមកគឺថាក្រោយពីធ្វើការរົບស៊ីផងហើយនឹងចូលរួមកិច្ចការរដ្ឋាភិបាលជាមួយនឹងប្រជាណាចក្រកម្ពុជានឹងអស់រយៈពេល13ឆ្នាំបានចុងក្រោយខ្ញុំឃើញក៏ធ្លាក់ទឹកចិត្តហើយឃើញថាយើងមិនមានសង្ឃឹមទេថានឹងការតស៊ូនៅប្រជាណាចក្រកម្ពុជានឹងអាចនឹងបានសម្រេចនៅជោគជ័យជាគោលដៅរបស់យើងក៏ត្រឡប់មកវិញដើម្បីស្វាស្វែងរកនៅទិសដៅដែលយើងធ្លាប់បានចូលរួមពីពោះកាលនៅស្រុកខ្មែរហ្នឹងក៏បានធ្លាប់ចូលរួមជាមួយនឹងចលនាសហព័ន្ធខ្មែរកម្ពុជាក្រមលើពិភពលោកយើងហ្នឹងដែរសម័យនោះដូចជាខ្ញុំចាំនៅក្រមការដឹកនាំរបស់លោកប្រធានសុនទួនបាទដែលជាទីគោរពរបស់ខ្ញុំបំផុតនោះបាទគឺថាជាទីគោរពបំផុតរបស់ខ្ញុំគឺលោកសឿនតួនហើយលោកប្រាក់សេរីវុឌ្ឍអីនឹងឯងគឺថាជាចំណោមអិសរាជជនខ្មែរក្រោមដែលមានស្នាដៃគួរជាទីគោរពបំផុតនៅឡើងកាត់ស្វែងរកនៅទិសដៅមួយថ្មីដែលជាអាវុធសម្ងាត់មុខស្រួចបំផុតរបស់សហព័ន្ធហើយខ្ញុំសង្ឃឹមជឿថាមជ្ឈបាយរបស់គាត់នឹងហើយទៅបានទទួលជោគជ័យបាទអញ្ចឹងក៏ត្រឡប់មកប្រទេសអូស្ត្រាលីវិញនៅឆ្នាំ1910អមហ្នឹងហើយ2010សំទោស2010ហ្នឹងខ្ញុំបានត្រឡប់មកវិញក៏ប្រជាកម្មធម្មតាជាប្រជាពលរដ្ឋមួយដែលតែងតែរស់នៅទឹកដីហ្នឹងអញ្ចឹងតើបាទសូមអរគុណអានេះខ្លីៗហើយពេលនេះខ្ញុំសូមថ្លែងអំណរគុណដោយការរាប់អានបំផុតហើយនឹងស្រឡាញ់បំផុតចំពោះសហព័ន្ធដែលខ្ញុំតែងតែជឿពីដើមមកបានទទួលស្គាល់ខ្ញុំធ្វើជាទីប្រឹក្សារបស់សហព័ន្ធនេះហើយសូមចូលរួមធ្វើការដើម្បីនឹងធ្វើដំណើរទៅកាន់ទិសដៅមួយដែលយើងប៉ងប្រាថ្នាគឺទៅដល់ទិសដៅដែលសិតស្វ័យសម្រេចវាសនាប្រទេសដែនដីសណ្ដោតលេមេកងនឹងដោយខ្លួនយើងបាទសូមអរគុណបាទបាទខ្ញុំសូមបកមកក្រោយបន្តិចបាទតើពីសម័យដែលលោកនៅស្រុកខ្មែរនោះតើលោកមានបានទទួលតួនាទីអ្វីនៅក្នុងស្រុកខ្មែរដែរទេបាទមែនតើបន្ទាប់ពីឥឡូវនិយាយរឿងនឹងតិចទៅចោះណាបាទបន្ទាប់ពីយើងចាប់ផ្ដើមពីឆ្នាំ2000គឺសកម្មភាពយើងចាប់ផ្ដើមធ្វើហើយផលបំផុតនៅក្នុងនោះមានសហប្រតិបត្តិការរួមអំពីបងប្អូនខ្មែរក្រមគ្រប់និន្នាការនយោបាយរួមទាំងគណៈបងប្អូនអិសរាជជនដែលនៅបម្រើការគណៈបពាជីវជនកម្ពុជាគណៈបសំរងស៊ីគណៈបហ៊ុនស៊ីប៉ៃក្នុងយើងមាន3គណៈបនៅក្នុងរដ្ឋសភាហ្នឹងហើយយើងក៏ចាប់ផ្ដើមធ្វើប៉ុនសហសវត្តឆ្នាំ2000ដែលបានជួលឲ្យខ្ញុំខ្លួនឯងផ្ទាល់នឹងជាអ្នកធ្វើលិខិតស្នើសុំខ្ចីឲ្យសុំជួលសាលសន្និសីទទន្លេចតុមុខហ្នឹងដើម្បីនឹងប្រពៃពិធីហ្នឹងកាលនោះលោកខ្ញុំចាំលោកអភិបាលក្រុងជាសភារាបាទ
លោកថច្សិថាគាត់ស្នើសុំម្ដងប៉ុន្តែគេអត់ឲ្យព្រោះគាត់នៅជាគណៈបក្សសមរង្ស៊ីហើយដល់ខ្ញុំជាស្ថាប័នឯកជនអញ្ចឹងយើងត្រូវតែស្នើសុំលិខិតនឹងដោយខ្លួនយើងហើយយើងអញ្ជើញគ្រប់និន្នាការនយោបាយទាំងអស់ឥស្រាជនខ្ញុំចាំលោកពូថាច់ផែនគាត់សពថ្ងៃគាត់នៅធ្វើជារដ្ឋលេខាធិការហើយបងប្អូនយើងមួយចំនួនមានអៃដាំសឿនសម្រេចឥឡូវនេះគាត់ជាអតីតសមាជិករដ្ឋសភាដែលមានកិត្តិយសធ្លាប់ទៅសេសភៅសេអីដែលកូនចៅនៅស្រុកខ្មែរក្មេងៗបញ្ញវន្តនៅស្រុកខ្មែរគ្រប់គ្រងគាត់ជាច្រើនក៏បានចូលរួមយើងហើយសមាជិកអ្នកបក្សសំរងស៊ីនោះក៏បានចូលរួមដែរថែមទាំងបានអញ្ជើញសមាជិកកូនណាយាងប្រពន្ធណាចូលរួមតែព្រះអង្គបានចាត់ព្រះតំណាងឯដំគង់កំអល់បានចូលរួមនៅក្នុងកម្មវិធីកិត្តិយសមួយបន្ទាប់មកក៏មានថ្នាក់ដឹកនាំសហព័ន្ធទៅទស្សនកិច្ចគឺលោកសិនទួននិងលោកប្រាក់សេរីវុឌ្ឍហើយយើងបានចូលថ្វាយបង្គំខ្ញុំសូមកាត់ប្រសាសន៍លោកបន្តិចខ្ញុំនៅចាំបានថាក្នុងរវាងឆ្នាំ2000ជាងអញ្ចឹងលោកជាមួយនឹងលោកទឹងទួនលោកប្រាក់ស្រីវុឌ្ឍបានចូលជួបសម្តេចព្រះនរោត្តមសេនោះនឹងតែក្នុងពេលនោះសហព័ន្ធខ្មែរកម្ពុជាក្រមបានរាយការណ៍អំពីអ្វីខ្លះជូនសម្តេចព្រះនរោត្តមសេនោះនឹងបាទបាទរឿងនេះគឺជាប្រវត្តិសាស្ត្រមួយដែលយើងគួរចែងនៅក្នុងទំព័រក្រាំងមាសរបស់សហព័ន្ធបាទដែលវិស័យការទូតរបស់សហព័ន្ធនឹងបានធ្វើឲ្យប្រកាសណាចាំចាស់ជីវិតកលលើត្បូងគឺសម្ដេចអូវយើងសម្ដេចតាសម្ដេចតាទួតយើងនេះលោកតែងតែគ្រប់គ្រងជានិច្ចកាលចំពោះកូនចៅកម្ពុជាក្រមទាំងអស់បាទហើយព្រះអង្គមានបន្ទូលថាព្រះអង្គពេញចិត្តនៅសេចក្តីរាយការណ៍របស់លោកប្រធានសឿនតួនឹងគឺថាព្រះអង្គនៃទ្រង់ការទ្រង់ព្រះសម្ដាប់នៅសេចក្តីរាយការណ៍របស់លោកសឿនតួនគឺថាមិនងាកព្រះអង្គបន្តិចផងរហូតទៅដល់នៃបន្ថយកម្មវិធីភ្ញៀវដែលគេមកជួបមានកម្មវិធីទាំងឡាយដែលមកជួបបន្តពីគណៈកានៃគណៈប្រតពូសមាសព័ន្ធនឹងដែលសុំធ្វើសវនាការជាមួយព្រះអង្គនឹងបញ្ឈប់កម្មវិធីនឹងតម្ដងមកអំពីកម្មវិធីយើងនឹងវាទាញរហូតទៅដល់ជាង1ម៉ោងខ្ញុំចាំគឺថាលោកចេះតែបន្តគឺថាជក់ចិត្តមែនទែនលោកប្រធានយើងរាយការអំពីការតស៊ូដោយអហិង្សាតស៊ូដែលយកច្បាប់អង្គការសហប្រជាជាតិជាធំហើយយើងបានបញ្ចូលខ្លួនទៅក្នុងអង្គការ UNPO បានលោកមានបន្ទូលលោកមានបន្ទូលថាអូយនេះជាអាវុធមុខស្រួចបំផុតដែលកូនចៅតាំងតែធ្វើហើយមានថែមទាំងប្រទៀនថាវិការនឹងទៅទៀតថាសុំឲ្យកូនចៅទាំងអស់ហ្នឹងថែទាំនៅគោលគំនិតហ្នឹងកុំងាករេរឲ្យសោះនេះគឺជាទិសដៅត្រឹមត្រូវបំផុតដែលកូនចៅត្រូវដើរខ្ញុំនិយាយដល់រឿងហ្នឹងគឺថាខ្ញុំព្រឺសម្បល់ពេលណាដែលខ្ញុំរំលឹកដល់រឿងហ្នឹងគឺខ្ញុំព្រឺសម្បល់តែម្ដងបើពីដូចលោកបួងក៏ជ្រាបបងប្អូនយើងទាំងអស់ក៏ជ្រាបស្រាប់ថាតួអង្គប្រកាសណានរោត្តមសីហនុនេះព្រះអង្គធ្វើនយោបាយតាំងពីបច្ចុប្បន្ន19ឆ្នាំហើយការតស៊ូរបស់ព្រះអង្គនឹងវាធំធេងចម្បងណាស់យើងមើលឃើញខ្ញុំមើលឃើញនៅនៃរបៀបរបបទ្រង់ការរបស់លោកហើយនឹងការឧបត្ថម្ភការជួយជ្រោមជ្រែងពីកិច្ចការរបស់ព្រះអង្គពីសម្ដេចប៉ែននុតសម្ដេចចក្រីញឹកជូឡុងសម្ដេចបវរសិដ្ឋាសឿនសានយើងនេះហើយមានឥស្សរជនជាច្រើនមានឯកឧត្តមត្រឿងកាង
មានលោកតាចៅសែនកុសលហើយសមាជិកកម្ពុជាក្រមចូលជាច្រើនបំផុតអិសរាជនច្រើនទៀតដែលខ្ញុំមិនអាចរីរ៉ាអស់សុទ្ធតែផ្ដាល់យោបល់ទៅលោកដោយហើយបណ្ដុំនៃគណិតទាំងអស់ហ្នឹងបណ្ដុំនៃណែបទពិសោធន៍សំខាន់សំខាន់ជាលក្ខណៈអន្តរជាតិសាស្ត្រាចារ្យប្រទេសបារាំងផងដែលតែងតែមកដឹកនាំលោកហើយលោកទទួលស្គាល់នៅដំណើរដែលសហព័ន្ធហ្នឹងយើងត្រូវគិតថាប្រគល់ណាជាអមចាស់ជីវិតកលលោកបងនរោត្តមសីហនុគឺជាអិសរាជជនមួយកំពូលនៅក្នុងអិសរាជជនទាំងអស់នៅលើពិភពលោកយើងនេះបាទពិភពលោកគេទទួលស្គាល់ព្រះអង្គតែម្ដងហើយយើងគិតថាតើពេលដែលព្រះអង្គទទួលស្គាល់ព្រះអង្គសរសើរថាដំណើរយើងធ្វើនេះតើមានលក្ខណៈត្រឹមត្រូវប៉ុណ្ណានេះនេះខ្ញុំទាញជាតលៃកោដើម្បីនឹងបង្ហាញឲ្យបងប្អូនយើងធ្វើការចាប់អារម្មណ៍ឡើងវិញនៅប្រវត្តិសាស្ត្រទាំងអស់នេះដែលគួរជាទីរលឹកហើយថាតើសហព័ន្ធនឹងគួរជាទីសង្ឃឹមឬអត់ត្រឹមត្រូវឬអត់តើយើងគួរបង្កើតជាក្រុមលបេះលបោះផ្សេងផ្សេងដែលមិនមែនជាអាវុធដល់ស័ក្តិសិទ្ធិបំផុតរបស់យើងនឹងតើយើងគួរធ្វើទេក្នុងពេលដែលសហព័ន្ធคลายទៅជាអង្គការតែមួយគាត់នៅក្នុងប្រវត្តិសាស្ត្រខ្មែរកម្ពុជាក្រមដែលមិនធ្លាប់មានយើងបានចូលខ្លួននៅលើឆាកអន្តរជាតិយ៉ាងល្បីរន្ទឺពេញសកលលោកយ៉ាងនេះហើយយើងទៅចាប់ផ្ដើមធ្វើពីដំបូងទីមកជារបៀបលបេះលបោះវាមិនមែនជារឿងមួយដែលយើងត្រូវធ្វើហើយមិនមែនជាភាពឆ្លៀសវៃឬមួយសេចក្តីវៃឆ្លាតដែលបងប្អូនយើងគួរតែធ្វើរបៀបហ្នឹងទេគួរតែពិនិត្យត្រឡប់មកវិញអានេះខ្ញុំមិនមែនថាត្រូវជាជូនជាការណែនាំជាអីទេខ្ញុំជូនជាគំនិតមួយដើម្បីធ្វើការពិចារណាឡើងវិញពីព្រោះអ្វីបើសិនណាយើងដើរហួសទៅហើយយើងមិនថយត្រឡប់មកគិតពីអ្វីដែលយើងបានធ្វើពីពេលកន្លងមកខ្លាចយើងវិច្រឡំអញ្ចឹងណាបាទហើយរឿងនឹងអញ្ចឹងខ្ញុំសូមជំរាបលោកថាព្រះអង្គលោកមានសេចក្តីរំភើបជាទេបរមាចំពោះសេចក្តីរាយការណ៍របស់លោកសិនទួននឹងហើយយើងមានកតញ្ញូណាស់រហូតដល់ប្រទៀនមេដាយផងខ្ញុំចាំឈ្មោះមេដាយមាសនឹងមេដាយយថាហេតុបាទហើយនៅលោកអាចជំរាបសួរដោយផ្ទាល់ជាមួយនឹងលោកប្រាក់សេរីវត្តយើងតែប្រធានសហព័ន្ធសប្តាហ៍ថ្ងៃនេះបាទពេលដែលប្រកូនណាបំពាក់មេដាយទៅឲ្យគាត់ខ្ញុំឈរក្បែរនឹងអូពេញចិត្តណាស់ហើយអូមិនដែលភ្លេចទេអំពីកូនចៅនៅកម្ពុជាក្រមលោកតែងតែមានបន្ទូលអញ្ចឹងគឺថាព្រះអង្គតែងតែយកចិត្តទុកដាក់ជានិច្ចអញ្ចឹងជាមួយកូនចៅកម្ពុជាក្រមលោកប្រាក់ចរិយវុឌ្ឍនឹងក៏ជាសាក់សីរស់មួយដែរបាទហើយសូមជំរាបប៉ុណ្ណឹងបាទបាទអឺលោកទៀតថេនបាទនៅពេលថ្មីនេះសហព័ន្ធខ្មែរកម្ពុជាក្រមបានតែងតាំងលោកជាទីប្រឹក្សារបស់សហព័ន្ធតើសហព័ន្ធខ្មែរកម្ពុជាក្រមនឹងសំខាន់យ៉ាងណាចំពោះប្រជាពលរដ្ឋខ្មែរកម្ពុជាក្រមនឹងបាទខ្ញុំនិយាយដល់រឿងនេះខ្ញុំក៏សូមទាញបញ្ចូលនៅក្នុងប្រវត្តិសាស្ត្របន្តិចបាទចង់ជំរាបបងប្អូនយើងជាពិសេសបងប្អូនយើងនៅលើទឹកដីកម្ពុជាក្រមនេះសូមឲ្យត្រឡប់មកមើលនៅក្នុងទំព័រប្រវត្តិសាស្ត្របបប្រះយើងគ្រប់សម័យកាលនិយាយទៅរំលឹកត្រឡប់មកវិញពីឆ្នាំ1923ស
ឆ្នាំដែលយើងចាប់ផ្ដើមទរន្ទរានោះរហូតមកទល់ដល់បច្ចុប្បន្ននេះយើងគិតថាប្រហែលជាជាង300ឆ្នាំតើមានការតស៊ូណាមួយដែលយើងមានលក្ខណៈដែលអន្តរជាតិទទួលស្គាល់របៀបនេះនេះជាចំណុចទី1ចំណុចទី2ការត្រៀមនិងបំផ្លាញការប៉ុនប៉ងនិងបំផ្លាញពូជសាសន៍មួយនៅដែនដីសណ្ដោទន្លេមេគង្គគឺខ្មែរកម្ពុជាក្រមនេះពីសំណាក់ប្រទេសឈ្លានពានអណ្ណាមគឺយួននឹងឯងមិនដែលបោះបង់ទេរបៀបវិធីតស៊ូរបស់ដូនតាខ្មែរកម្ពុជាក្រមយើងក្រោយពីតស៊ូដោយអាវុធមិនឈ្នះលោកនាំគ្នាតស៊ូជារបៀបចងបាច់បាទខ្ញុំតែងតែលឺថាយើងគ្នាតិចណាស់តស៊ូយ៉ាងម៉េចក៏មិនឈ្នះកម្ពុជាក្រមដែរអើតែមិនក៏មិនឈ្នះយួនដែរបាទខ្ញុំសូមទាញអារម្មណ៍បងប្អូនយើងពិនិត្យត្រឡប់មកវិញបើគេទាំងអស់គ្នាគេគិតថាជនជាតិយួនមួយហ្នឹងមានប្រជាពលរដ្ឋច្រើនជាអ្នកខ្លាំងមែនទែនយួនគ្រប់សមត្ថភាពបំផ្លាញខ្មែរក្រមចោលអស់ហើយបាទបើសិនណាយួនប្រកែដោយគេថាមែនក៏ប៉ុន្តែມັນដូចនោះខ្ញុំឃើញមកទល់សពថ្ងៃនេះខ្មែរកម្ពុជាក្រមនៅមានវត្តអារាមនៅមានប្រជាពុទ្ធបរិស័ទតាមចំណោះជើងវត្តទាំង13វេនមានសមាជិកគ្រួសារចំណោះវេនបាទមានការរៀនអក្សរសាស្ត្រថែរក្សាប្រពៃណីវប្បធម៌គេដូនតារបស់ខ្លួនមួយចំនួនទៅតាមរយៈចងបាច់ទៅតាមវត្តនីមួយនីមួយនេះជាវិធីសាមគ្គីមួយដែលដូនតាគាត់យកគោលពុទ្ធសាសនាមកចងត្រង់ឲ្យរំលឹកកូនចៅទាំងអស់នៅកម្ពុជាក្រមនោះឲ្យខំតែថែទាំបើយើងតស៊ូដោយអាវុធមិនឈ្នះទេយើងត្រូវប្រើវិធីមួយស្លូតត្រង់ឲ្យបែបមានបញ្ញាឆ្លៀសវៃគោរពស្មោះត្រង់រវាងគ្នានិងគ្នាទៅវិញទៅមកមានការអត់ឱនឲ្យគ្នាយកយល់គ្នាទៅវិញទៅមកដើម្បីបន្តតស៊ូទៀតបើយើងមិនយល់ពីទ្រឹស្ដីអស់ទាំងនេះទេគឺថាយើងនឹងត្រូវរលាយពូចាស់យើងក្នុងអនាគតនឹងសហព័ន្ធយើងក៏ដើរទៅតាមទិសដៅហ្នឹងដើរទៅតាមទិសដៅហ្នឹងហើយសហព័ន្ធខ្ញុំមើលឃើញថាការបង្រួមរបស់បងប្អូនយើងពីសមាគមនានានៅលើពិភពលោកដែលយើងភៀសខ្លួនមកទូទាំងសកលលោកក៏កើតបានទៅជាសហព័ន្ធមានពេញរូបរាងមកទល់ថ្ងៃនេះខ្ញុំគិតថាបបែបបរោះអស់ទាំងនឹងមានស្មារតីរឹងមាំហើយគាត់យល់ឃើញថានេះជាវិធីសាស្ត្រតែមួយក្នុងសម័យទំនើបដែលយើងអាចធ្វើបានបើយើងមិនវិវត្តទៅតាមសម័យកាលយើងគិតថាសម័យកាលនេះគឺជាសម័យកាលអំណោយផលបំផុតឲ្យយើងដើម្បីធ្វើការតស៊ូបងប្អូនទាំងអស់សុទ្ធតែបង្កើតជាអ្នកយកព័ត៌មានបានដោយខ្លួនឯងទៅតាមរយៈ Facebook ទៅតាមរយៈ YouTube ហើយនិងប្រព័ន្ធផ្សព្វផ្សាយដែលអំណោយផលតាមរយៈ Satellite បច្ចុប្បន្ននេះបាទទាំងអស់នេះដូចជាព័ត៌មានថ្មីថ្មីដែលលោកសឿនថៃថុនគាត់បានលើកអំពីលោកប្អូនថាច់គឿងបាទកំពុងតែចលនាតស៊ូទាមទារអស់ទាំងនេះយើងគឺថាយើងធ្វើកំពុងតែធ្វើត្រូវហើយអ្វីដែលយើងធ្វើការតស៊ូនេះយើងកំពុងតែធ្វើត្រូវហើយកាលណាយើងតស៊ូហ
ហើយគេមិនទទួលយើងទេបានន័យថាយើងកំពុងតែតស៊ូត្រូវយើងបន្តធ្វើទៀតរហូតទៅដល់ថ្ងៃមួយគេនឹងទទួលស្គាល់យើងដោយដាច់ខាតមកអំពីបងប្អូនមិនមែនតស៊ូដោយឯកឯងដូចសម័យដើមទេសម័យដើមយើងគ្មានបងប្អូនយើងនៅឯបរទេសជួយជាកម្លាំងទេបច្ចុប្បន្ននេះបងប្អូនមានសហព័ន្ធប្រៀបដូចជាមេធាវីយើងអញ្ចឹងឥឡូវអស់លោកធ្វើនៅទីនោះអ្វីទាំងអស់ដែលបងប្អូនយើងធ្វើសហព័ន្ធទទួលបានតំណែងនឹងក្នុងមួយថ្ងៃបន្ទាប់ឬក្នុងពេល1ម៉ោង2ម៉ោងក្រោយនេះបានន័យថាសូមឲ្យបងប្អូនជ្រាបថាបងប្អូនមិនឯកោឡើយបច្ចុប្បន្ននេះភ្នែករបស់សហព័ន្ធគឺថាសម្លឹងរាប់ម៉ឺនគ្រាប់ពីជុំវិញពិភពលោកទៅតែដែនដីសណ្ដោះទន្លេមេគង្គទេយើងនាំគ្នាសម្លឹងទៅខេត្តពលាវខេត្តឃ្លាំងខេត្តព្រះតាពាំងលងហោកមួនសមាត់ជ្រូករោងតំរីកន្លែងណាទាំងអស់ដែនដីសណ្ដោះរបស់យើងទាំងអស់ហ្នឹងយើងចែកគ្នាសម្លឹងទៅមើលថាតើការជិះជាន់ការគៀបសង្កត់របស់រដ្ឋាភិបាលវៀតណាមហ្នឹងនៅបន្តធ្វើទុកបុកម្នេញបងប្អូនយើងតាមបែបផែនណាទៀតយើងពំនាំកិច្ចការអស់ទាំងនេះមករាយការណ៍នៅថ្នាក់លើហើយយើងនឹងបន្តធ្វើការជាមួយនឹងរដ្ឋាភិបាលផ្សេងៗដែលគេកំពុងតែធ្វើពាណិជ្ជកម្មជាមួយប្រទេសវៀតណាមគេផ្ដល់ជំនួយកិច្ចការសង្គ្រោះបរទេសគឺថាគោលនយោបាយការបរទេសរបស់គេផ្ដល់ជំនួយសង្គ្រោះឧបត្ថម្ភទៅដល់ប្រទេសវៀតណាមយើងទៅតាក់ទងជាមួយរដ្ឋាភិបាលប្រទេសហ្នឹងដើម្បីរាយការណ៍អំពីការមិនគោរពច្បាប់ការបន្តបំពានច្បាប់អ្វីដែលអង្គការសហប្រជាជាតិបានប្រកាសពីឆ្នាំ1948នៅសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនៅលើពិភពលោកហើយនឹងថ្មីថ្មីនេះទៀតគឺឆ្នាំ2007ដែលមុននឹងលោកកូហ្វីអាណានគាត់ចាប់អាណត្តិគាត់ធ្វើសេចក្តីប្រកាសនៅសិទ្ធិរបស់ជនជាតិដើមហ្នឹងគឺថាយើងត្រូវតែទៀមទាឲ្យបានដាច់ខាតថាខ្មែរក្រមយើងជាជនជាតិដើមនឹងសូមជំរាបទៅបងប្អូនខ្មែរកម្ពុជាក្រមយើងអញ្ចឹងបាទហើយដែលលោកសួរថាតើខ្ញុំមានសេចក្តីសង្ឃឹមហើយខ្ញុំមានជំនឿជឿជាក់ទៅលើគូស្ដៅរបស់សហព័ន្ធនឹងយ៉ាងណាដែរទេនោះបាទគឺថាខ្ញុំអត់មានងាករេទេហើយខ្ញុំអត់មានការសង្ស័យតលតែសោះដែលខ្ញុំយល់ឃើញថាសហព័ន្ធជាអាវុធតែមួយគត់ដែលធ្វើឲ្យវៀតណាមខ្លាចបច្ចុប្បន្ននេះគ្មានអាវុធណាដែលធ្វើឲ្យវៀតណាមខ្លាចទេដោយខ្ញុំនិយាយត្រួសត្រាសអំពីប្រវត្តិរបស់ខ្ញុំអញ្ចឹងយើងនៅប្រទេសវៀតណាមលោកវឿងក៏ខ្ញុំជឿថាក៏លោកក៏ធ្លាប់ជួបប្រទេសលោកធ្លាប់ដឹងរឿងដែរបាទវៀតណាមបញ្ចុះបញ្ចូលបងប្អូនខ្មែរក្រមណាដែលមានស្មារតីជាតិនឹងឲ្យយើងងើបតស៊ូឡើងងើបបះបោឡើងគេបញ្ចូលជាភ្នាក់ងាររបស់គេមកណែនាំឲ្យយើងបះបោឲ្យយើងបះបោជារបៀបលប៉ែលប៉ក់ឲ្យគេប្រើវិធីសម្រាប់អវិធីចាប់យើងញាត់គុកបាទអានឹងក្រមដែលវៀតណាមបង្កើតគេគ្រប់គ្រងឲ្យយើងធ្វើដើម្បីគេចាប់យើងតែនេះដែលយើងបង្កើតនៅខាងក្រៅហើយគេមិនខ្លាចរអាទេគេគ្រប់គ្រងឲ្យយើងធ្វើបាទហើយសូមចាំថាកិច្ចការណាដែលវៀតណាមគ្រប់គ្រងឲ្យធ្វើយើងកំពុងតែធ្វើបម្រើគេហើយហើយបើយើងធ្វើកិច្ចការណាដែលគេផ្អើលឲ្យគេរត់ជ្រួលច្បាល់គេអវិធីទប់ស្កាត់គេមិនអោយយើងឧទាហរណ៍គេខំប្រឹងទប់ស្កាត់មិនអោយសហព័ន្ធចូលជាសមាជិកអេកូសុកអីនឹងជាដើមគឺយើងកំពុងតែធ្វើត្រូវហើយយើងកំពុងតែคลายទៅជាបន្លាហើយខ្ញុំមិនចង់អោយคลายជាបន្លាទៀតឬមួយជាសម្រាមក្នុងប្រទេសវៀតណាមទៀតប
បើយើងធ្វើលប៉េះលប៉ោះយើងនឹងទៅជាសម្រាមឬទៅជាបលាតូចតាចយើងត្រូវធ្វើជាមុខព្រួញតម្ដងមុខព្រួញយើងផ្ដុំគ្នាឲ្យទៅជាព្រួញតែមួយហើយយើងបាញ់ទម្លុះភ្នែកគេតម្ដងបានរដ្ឋាភិបាលវៀតណាមខ្លាចបើមិនអញ្ចឹងអត់ខ្លាចទេតោះឲ្យបាញ់ទម្លុះរបៀបហ្នឹងហើយបើយើងចង់ទម្លុះបានតោះតើយើងរួមគ្នាឯកភាពជាត្រង់មួយរួមគ្នាឯកភាពជាត្រង់មួយបាទដែលខ្ញុំសូមរំលឹកថាការតស៊ូរបស់សហព័ន្ធបបិបរោះយើងដែលពលីទៅឲ្យស្លាប់ចោលយើងទៅឲ្យក្រីក៏ប៉ុន្តែគាត់បន្សល់នៅស្នាដៃបន្សល់នៅវីរភាពតស៊ូរបស់គាត់ធ្វើឲ្យយើងគោរពកោតសរសើរណាហើយគួរតែខំប្រឹងបន្តនៅគោលបំណងរបស់គាត់នោះឲ្យបានដល់ទីដៅបានអីចឹងគឺថាជំហានដំបូងខ្ញុំសូមផ្ដាំផ្ញើនៅពាក្យរំលឹកទៅដល់បងប្អូនយើងក្នុងនាមជាទីប្រឹក្សាម្នាក់នៃសហព័ន្ធគឺថាសូមបន្តឲ្យខំប្រឹងរៀនសូត្រយើងត្រូវធ្វើម៉េចឲ្យខ្លួនយើងនឹងមានតម្រេះវិជ្ជាតម្រេះវិជ្ជាលើផ្លូវណាក៏ដោយថារៀនខ្មែរនឹងគឺថាដាច់ខាតយើងត្រូវទៅរៀនហើយរៀនវាងាយចេះទេមកពីយើងចេះនិយាយស្រាប់ហើយបើយើងរៀនអក្សរគឺថាងាយចេះទេខ្ញុំមានចាំហើយពួកម៉ាក់ខ្ញុំដែលធ្លាប់រៀនជាមួយគ្នាបោះជាមួយគ្នានឹងខ្លះមិនចេះអក្សរមួយម៉ាត់ប៉ុន្តែចេះនិយាយដល់ពេលរៀនឆាប់ណាស់រៀនឆាប់ណាស់ហើយយើងស្វែងយល់អញ្ចឹងទៅយើងស្វែងយល់ពីវប្បធម៌យើងផងយើងស្វែងយល់ពីប្រវត្តិតស៊ូរបស់បព្វបរោះយើងផងយើងថែរក្សានៅអ្វីដែលជាគេតំណែលរបស់ដូនតាយើងថែទាំទុកកុំឲ្យបាត់ទាំងអស់នេះដល់យើងសំជាប្រជាជាតិមួយខ្ញុំតែងតែរំលឹកប្រាប់បងប្អូនយើងនៅស៊ីដនីនេះថាឲ្យសំជាប្រជាជាតិមួយយើងមានមនុស្សខ្មែរណែយើងមានមនុស្សខ្មែរកម្ពុជាក្រោមណែយើងមានទឹកដីយើងមានផែនទីអស់ហើយទឹកដីយើង 67,700 គីឡូម៉ែត្រការ៉េយើងមានប្រវត្តិសាស្ត្ររបស់ការតស៊ូរបស់ដូនតាយើងមិនដែលបោះបង់ចោលទឹកដីនឹងទេមិនដែលចុះហត្ថលេខាផ្ដាល់ថាទៅឲ្យវៀតណាមគ្រប់គ្រងណាខ្ញុំនៅក្រុមលោកឯងបានហើយមិនអញ្ចឹងទេដូនតាយើងមិនដែលអញ្ចឹងទេបើតស៊ូដោយអាវុធនឹងគាត់អស់អាវុធតស៊ូគាត់រួមគ្នាអោបគ្នានឹងគឺថាចងជាបាច់មិនឲ្យវាកាច់បាក់ទេអូយើងមានវប្បធម៌ទៀតវប្បធម៌យ៉ាងម៉េចវប្បធម៌យើងពង្រួមគ្នាប្រពៃណីរបស់យើងបែបស្រឡាញ់គ្នាបែបយើងធ្វើបន់ដូនសែនដូនតាអំទូកអកំបុកសំពះប្រខែចូលប្រសាចេញប្រសាពិសាបូជាមគ្គបូជាតាមរយៈពុទ្ធសាសនាគោរពប្រសង់វិន័យទាំងអស់បតីបេតា110បាលមានច្រើនខ្ញុំរៀបរាប់អស់បានអីទាំងអស់នេះហើយបាទបាទគឺថាផ្លូវហ្នឹងបាទបាទអឺលោកទៀតថេនបាទតើអឺលោកមានទស្សនៈអ្វីដើម្បីពួកឲ្យសហព័ន្ធខ្មែរកម្ពុជាក្រមនឹងឆាប់បានដល់គោលដៅដូចដែលយើងចង់បានដែរទេបាទបាទរឿងនេះខ្ញុំក៏ធ្វើជាការសង្កេតពីថ្ងៃមុនខ្ញុំចាំលោកប្រហែលជាលោកថាច់វឿននឹងហើយធ្វើបទសម្ភាសជាមួយលោកប្រាក់សេរីវុឌ្ឍបាទបាទហើយគាត់បានរំលឹកអំពីជនជាតិជប៉ុនប្រទេសជប៉ុនលោកដឹងហើយមហាអំណាចសេដ្ឋកិច្ចគេទៅតែទទួលស្គាល់ជនជាតិអៃណូបាទជនជាតិអៃណូនឹងប្រទេសជប៉ុនព្យាយាមបំផ្លាញយូរហើយតាំងពី1868គេព្យាយាមបំផ្លាញជាយូរមកហើយប៉ុន្តែបំផ្លាញវាមិនអស់ឥឡូវមកដល់ឆ្នាំ2019នេះប្រទេសជប៉ុនបានប្រកាសទទួលស្គាល់ជនជាតិនឹងហ
ហើយផ្ដល់ប្រាក់ចំណងជាសន្សំសន្សំទៅតាមលទ្ធភាពនៃថវិកាប្រទេសជាតិដែលគេអាចទៅផ្ដល់ទៅឲ្យបានបាទថ្ងៃមួយដែលគេទទួលស្គាល់របៀបនេះគឺថាការដែលគេបំផ្លាញជនជាតិនឹងយ៉ាងម៉េចយ៉ាងម៉េចបំបត្តិវប្បធម៌យ៉ាងម៉េចរយៈពេលប្រមាណឆ្នាំគឺថារដ្ឋាភិបាលគេទៅទូទាត់សងទៅជនជាតិនឹងទាំងអស់នឹងគេចាប់ផ្ដើមគោរពនៅច្បាប់ដែលខ្ញុំបានជំរាបលោកមិញហ្នឹងអង្គការសហប្រជាជាតិបានប្រកាសពីឆ្នាំ2007ណាខែសីហាថ្ងៃទី13នោះគឺច្បាប់ស្ដីពីសិទ្ធិរបស់ជនជាតិដើមគឺជនជាតិដែលជាម្ចាស់ទឹកម្ចាស់ដីនៅកន្លែងនោះបាទឥឡូវអូស្ត្រាលីប្រទេសអូស្ត្រាលីថ្មីថ្មីនេះទើបតែប្រកាសសងថាវិការទៅជនជាតិដើមរបស់គេគឺពួកអាបូរីជីនីហ្នឹងរាប់ពាន់លានដុល្លារប្រទេសអូស្ត្រាលីបាទអរដ្ឋាភិបាលប្រទេសឥណ្ឌាជាមហាអំណាចបរមាណូមួយដែរនៅលើពិភពលោកសព្វថ្ងៃទើបតែទទួលស្គាល់នៅភាសាមួយរបស់ជនជាតិអាឌីសវ៉ាស៊ីសអតិវាសីហ្នឹងគឺដឹងហើយលោកគាត់ដឹងហើយជនជាតិមួយដែលបិះតាំងហិនហើយទៅហើយពួកគាត់រស់នៅជើងព្រៃជើងភ្នំហេមពៀននោះវាឆ្ងាយដាច់ស្រយាលពីប្រទេសនោះនៅក្នុងព្រៃនោះនៅសេសសល់បន្តិចតួយហើយជាភាសាមួយដែលកម្រគេប្រកាសថែរក្សាភាសានឹងដែរមហាអំណាចអាស៊ី2ធំធំនៅសកលលោកដែលជាបិតាលទ្ធិជាតិបតៃរបស់អាស៊ីនោះឥណ្ឌាមហាអំណាចបារមាណូជប៉ុនមហាអំណាចសេដ្ឋកិច្ចគេចាប់ផ្ដើមទទួលស្គាល់វៀតណាមក៏មិនអាចមិនទទួលស្គាល់ខ្មែរកម្ពុជាក្រោមដែរនេះជារឿងមុននិងក្រោយហើយបើតើបើសិនជាសហព័ន្ធយើងដំណើរការស្វះស្វែងរកវិធីសាស្ត្រយើងស្វះស្វែងរកវិធីសាស្ត្រនៅបទពិសោធន៍ទាំងឡាយដែលជនជាតិអ្នកនេះមួយចំនួននៅលើសកលលោកដែលគេទៅតែបានឯករាជ្យថ្មីថ្មីទៅតាមរយៈអង្គការ UNPO ជួយអន្តរាគមន៍នោះមានអ៊ីស្ទីម័រអេស្តូនីយ៉ាជាដើមហ្នឹងគឺថាថាប៉ុនកំពុងតែដំណើរការទៅស៊ើបសួរសិក្សារបបពិសោធន៍ពីថ្នាក់ដឹកនាំរបស់ប្រទេសទាំងនោះដែលគេបានប្រកាសខ្លួនឯករាជ្យពេញលេញហើយនោះកំពុងតែរៀបចំរដ្ឋាភិបាលរបស់គេនឹងយើងចង់ដឹងថាតើរបៀបរបបតស៊ូរបស់គេនឹងជាជំហានរបស់គេនឹងយ៉ាងណាហើយយើងក៏ត្រៀមដែរថាគ្នាយើងដឹងថាមុននឹងក្រោយយើងត្រូវទៅដល់ទីនោះគ្រាន់តែថាតើការរៀបចំខ្លួនដើម្បីទទួលនៅសិទ្ធស្វ័យយ័តធ្វើសិទ្ធស្វ័យសម្រេចនៅវាសនាប្រទេសដោយខ្លួនយើងតើយើងត្រូវជាពលរដ្ឋខ្មែរក្រមម្នាក់យើងត្រូវត្រៀមខ្លួនធ្វើអីខ្លះបែបកិច្ចការរដ្ឋបាលយើងត្រូវធ្វើខ្លួនឲ្យសមជាពលរដ្ឋខ្មែរក្រមឲ្យហើយថាតើដើម្បីនឹងជួយប្រទេសកម្ពុជាក្រមយើងក្នុងថ្ងៃអនាគតនឹងគឺថារដ្ឋស្វ័យយ័តមួយនឹងតើយើងត្រូវបំពេញតួនាទីបៀបបិចទី1ត្រូវធ្វើខ្លួនជាប្រជាពលរដ្ឋមួយចេះដឹងបើយើងមិនចេះដឹងទេគឺថាយើងធ្វើឲ្យអន់ថយដល់ពូជសាសន៍នឹងចំដោះនឹងខ្ញុំសូមរំលឹកមួយដោយរបៀបហ្នឹងគឺថាជាមនុស្សជាតិមួយយើងមិនមែនជាកុលសម្ព័ន្ធទេសម័យនេះយើងបានទទួលសេចក្តីថ្លៃថ្នូរដោយការតស៊ូដោយការខិតខំរបស់ដូនតាយើងអញ្ចឹងយើងត្រូវខំប្រឹងទាំងអស់គ្នារៀនគ្រប់ភាសាណាក៏ដោយហើយជាពិសេសគឺភាសាគោលយើងភាសាខ្មែរដាច់ខាតយើងត្រូវតែមាននៅក្នុងខ្លួន
បាទបើពុំដូច្នោះទេវៀតណាមគេកំពុងតែរៀនខ្មែរដែរបច្ចុប្បន្នហ្នឹងកម្មាភិបាលគេទាំងកម្មាភិបាលឃុំកម្មាភិបាលស្រុកកម្មាភិបាលខេត្តគេកំពុងតែរៀនភាសាខ្មែរដែរខ្ញុំជូនសេចក្តីរំលឹកមួយបើថាខ្មែរកម្ពុជាក្រមយើងមិនខំប្រឹងរៀនទេថ្ងៃអនាគតកម្មាភិបាលវៀតណាមគេអាចចេះខ្មែរច្រើនជាងខ្មែរក្រមយើងក្នុងជូនជាសេចក្តីរំលឹកមួយហើយសហព័ន្ធយើងបានដឹងរឿងនេះយើងកំពុងតែត្រៀមចំនៅកិច្ចការអស់ទាំងនេះប្រជុំយោបល់ពិភាក្សារាល់ឆ្នាំហើយជាពិសេសបំណាច់ឆ្នាំបំណាច់អាណត្តិនៃការដឹកនាំរបស់សហព័ន្ធម្ដងម្ដងហ្នឹងយើងតែងតែជួបជុំគ្នាជាដុំកំភួនចាំគិតថាប្រហែលឆ្នាំក្រោយដូចជាមានការប្រជុំមួយនៅតាកូម៉ាហ្នឹងខ្ញុំបាទខ្ញុំសង្ឃឹមថាខ្ញុំបានចូលរួមពិភាក្សាកិច្ចការធំដុំនៅក្នុងរឿងហ្នឹងហើយរឿងដែលបាទជូនទៅគឺថាដំណើរដែលអាចសហព័ន្ធជឿនលឿនហ្នឹងគឺយើងរួមអញ្ចឹងរួមចូលជាធ្វើខ្លួនឲ្យជាប្រជាពលរដ្ឋមួយហើយជួយផ្ដល់ព័ត៌មានមកសហព័ន្ធយើងឲ្យបានដឹងគ្រប់ជ្រុងជ្រោយកុំរំលងចោលឲ្យសោះការជិះជាន់របស់វៀតណាមគឺថាដោយរបៀបត្រជាក់ក៏ដោយដោយរបៀបក្តៅក៏ដោយគឺត្រូវផ្ដល់ដំណឹងឲ្យទាំងអស់ទាំងការលួងលោមទាំងការបបោះវងអែលឲ្យយើងធ្វើវិធីសាសនាមួយដែលវង្វេងវង្វាន់ភ្លេចជាតិខ្មែរភ្លេចប្រពៃណីវប្បធម៌ខ្មែរទាំងអស់ហ្នឹងសិតតែត្រូវផ្ដល់ដំណឹងមកសហព័ន្ធដើម្បីចាត់វិធានការប្តឹងផ្ដល់រាយការណ៍ទៅប្រទេសធំធំនៅលើសកលលោកជាពិសេសអង្គការ UNPO ហ្នឹងហើយនឹងអង្គការយុវជនទាំងឡាយដែលយើងបានជ្រៀតចូលទៅក្នុងស្ថាប័ននៃអង្គការសហប្រជាជាតិយើងរាយការណ៍ជូនគេឲ្យបានដឹងអំពីយុទ្ធសាស្ត្របល័យពូជសាសន៍របស់ខ្មែរពីសំណាក់រដ្ឋាភិបាលវៀតណាមពីព្រោះអារឿងត្រជាក់នេះកុំដងចោលឲ្យសោះរឿងត្រជាក់ក៏កាន់តែធ្ងន់ខ្ញុំសូមជូនភាសិតមួយថាជនជាតិយួននេះហ่ะពួករដ្ឋាភិបាលយួននេះបើក្តៅវាលូកនឹងវែកបើត្រជាក់វាលូកនឹងដៃបើសិនតែយើងធ្វើក្តៅវាយកវែកគោវាអត់ហ៊ានលូកផ្ទាល់ទេវាឲ្យប្រទេសផ្សេងផ្សេងនឹងវាជួយលូកមកយើងហើយបើថាយើងត្រជាក់ល្អទេវាយកដៃគោតម្ដងវាលូកដៃចូលគោក្នុងឆ្នាំងនឹងតម្ដងនេះរឿងយួនវាមានយុទ្ធសាស្ត្រមួយអញ្ចឹងបើអីខំប្រឹងរំលឹកខ្លួនយើងទៅចិញ្ចឹមចិត្តមានសតិសម្បញ្ញៈក្នុងខ្លួនជាប់ជាប្រចាំដើម្បីកំតិចចោលនៅរយអបាយកលទាំងអស់ដែលគេត្រៀមមកកំផ្លិចកំផ្លាញយើងគេថាពាក្យភាសិតបុរាណយើងថាទៀងមិនឈ្នះទាល់កលមិនឈ្នះគិតវាមានកលល្បិចយ៉ាងណាក៏ដោយឲ្យតែយើងប្រកែគិតគឺថាយើងមិនចោះញោមវាទេដូចដូនតាយើងធ្វើមកសប្តាហ៍ថ្ងៃវាមានកលល្បិចបំផ្លាញពូជសាសន៍កម្ពុជាក្រមយ៉ាងម៉េចប៉ុន្តែគាត់មានវិធីគិតមួយគឺថារួមគ្នាជាម្ដុំកសាងបានវត្តជាង500នៅលើដែនដីកម្ពុជាក្រមទីបំផុតវាបំផ្លាញយើងអត់បានឃើញទេបាទនេះហើយគឺថាជាការគិតមួយរបស់ចាស់ទុំយើងយើងគួរសរសើរនៅគំនិតដ៏វៃឆ្លាតរបស់គាត់ធ្វើបើទុនខ្សោយមែនប៉ុន្តែគាត់មានវិធីគិតមួយដើម្បីទប់ទល់ជាមួយនឹងអំពើខុសខើរបស់ជនបរទេសដែលម្ដងផ្លាញពូជសាសន៍របស់គាត់គាត់អស់អាវុធគាត់អស់ស្បៀងអាហារដើម្បីនឹងប្រឆាំងគេតាមរបៀបហិង្សាប៉ុន្តែគាត់មានវិធីសុចរិតមួយយកផ្លូវសាសនានឹងមករួមគ្នាដើម្បីនឹងតស៊ូតទៅទៀតហើយគាត់សង្ឃឹមថាយើងថ្ងៃនេះយើងមានបណ្ដាញអ៊ីនធឺណិតយើងនឹងតស៊ូបានជោគជ័យទាំងថាវិការ
បាទឥឡូវយើងថ្ងៃនេះនៅវត្តរតនារាមនៅកំពុងរៀបចំរៃអង្គាសថាវិការដើម្បីកិច្ចការកម្ពុជាក្រោមហ្នឹងទាំងនៅអូស្ត្រាលីផងហើយយើងរៀបចំប្រជុំនៅសហរដ្ឋអាមេរិកផងយើងផ្ដាល់ឲ្យថ្មីថ្មីនេះទៀតខ្ញុំកាលណាខ្ញុំបាទហ្នឹងក៏សុំថ្លែងអំណរគុណខ្ញុំបានទទួលតំណែងពិភពមិញហ្នឹងឯងថាសមាគមខ្មែរកម្ពុជាក្រោមនៅវត្តសុវណ្ណមនីសាគរខ្មែរក្រោមនៅទីក្រុងអូក្លែនណាប្រទេសញូហ្សេឡង់នេះបានឧបត្ថម្ភឲ្យផ្ញើចូលទៅក្នុងកណនីរបស់សហព័ន្ធនឹងចំនួន $1,000សូមថ្លែងអំណរគុណនៅទឹកចិត្តដែលចូលរួមជាមួយនឹងកិច្ចការសហព័ន្ធរបស់យើងនឹងនេះគឺជាវីរភាពមួយបើថាមិនបានបំរើទៅដោយកម្លាំងកាយគឺយើងចូលរួមជាថវិកាមិនបានចូលរួមជាថវិកាទៅពង្រឹងខ្លួនយើងឲ្យសមជាពលរដ្ឋកម្ពុជាក្រមមួយទាំងអស់នេះយើងរួមគ្នាសត្វតែជាអាវុធមុខស្រួចសម្ដៅទៅឲ្យសហព័ន្ធសម្រេចគោលដៅបានឆាប់បាទខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកទៀថេនដែលបានផ្ដល់នូវបទសម្ភាសន៍ដល់ទូរទស្សន៍ព្រះនគរនិងវិទ្យុសម្លេងកម្ពុជាក្រៅ VOKK ហើយខ្ញុំសង្ឃឹមថានឹងជួបលោកនៅសហរដ្ឋអាមេរិកនៅខែ9ខាងមុខនេះបាទអាចជាចុងបញ្ចប់នេះលោកមានអ្វីដើម្បីផ្ញើជូនដល់ប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមនៅកំពុងទៅរស់នៅក្រៅប្រទេសទាំងអស់និងប្រជាជនខ្មែរកម្ពុជាក្រោមដែលកំពុងទៅរស់នៅលើដែនដីកម្ពុជាក្រោមដែរទេបាទសូមអញ្ជើញបាទបាទខ្ញុំចែកសំចែកជា2បាទសំផ្ញើជូនបងប្អូនយើងនៅមាតុភូមិនឹងសិនទី1សំផ្ញើជូនទៅបងប្អូននៅមាតុភូមិយើងសូមឲ្យមានសេចក្តីសង្ឃឹមជានិច្ចហើយសូមបងប្អូនទាំងអស់នៅក្នុងដីកម្ពុជាក្រមនឹងកំណត់នៅក្នុងចិត្តខ្លួនហ្នឹងថាមានតែសហព័ន្ធខ្មែរកម្ពុជាក្រមតែមួយគត់ដែលមានអក្សរកាត់ថា KKF ហើយមានទីតាំងនៅសហរដ្ឋអាមេរិកហ្នឹងដែលយើងនៅចិត្តអង្គការសហប្រជាជាតិជាទីបំផុតហ្នឹងគឺជាអង្គការតែមួយគត់ដែលជាទីសង្ឃឹមរបស់បងប្អូនសម្រាប់តស៊ូទៅតាមផ្លូវច្បាប់ពីព្រោះសម័យនេះយើងមិនអាចធ្វើអ្វីក្រៅពីផ្លូវច្បាប់បានទេគ្មានអាវុធយុទ្ធភណ្ឌណាដែលទៅតស៊ូជាមួយវៀតណាមទេជាអំពើខុសច្បាប់ជាអំពើដែលអន្តរជាតិគេមិនគ្រប់គ្រងហើយខ្មែរយើងវាធ្លាប់កម្ពុជាក្រមយើងវាធ្លាប់ល្បីថាជាជនស្រលត្រង់គោរពព្រះពុទ្ធសាសនាអញ្ចឹងយើងយកដំណើរដែលព្រះពុទ្ធលោកណែនាំលោកថាឲ្យ slot ប៉ុន្តែ slot ប្រកបដោយបញ្ញាយើងរួមគ្នាអញ្ចឹងយើងបន្តតស៊ូទៀតហើយចងចាំក្នុងចិត្តជានិច្ចគឺសហព័ន្ធជាអង្គការតែមួយគត់ដែលជាទីសង្ឃឹមរបស់បងប្អូនខ្ញុំធ្លាប់ឆ្លងកាត់ច្រើនមិនមែនថាជាការអះអាងអីទេសូមបងប្អូនត្រួតពិនិត្យមុននឹងជឿខ្ញុំបងប្អូនពិនិត្យឲ្យច្បាស់លាស់គ្រប់ជ្រុងជ្រោយសហព័ន្ធយើងក៏កើតជារូបរាងឡើងតាំងពីឆ្នាំ1985មកទល់ថ្ងៃនេះដែលកម្លាយខ្លួនពីសមាគមកម្ពុជាក្រមមកជាសភាពីសភាមកជាសហព័ន្ធយើងឆ្លងកាត់ភ្យុះភ្លៀងជាច្រើនទោះបីយ៉ាងនោះក្តីយើងមានដំណើរទៅរលូនដោយសារយើងប្រតិបត្តិនៅវិន័យជាធំនៅក្នុងអង្គការយើងអង្គការនីមួយនីមួយបើគ្មានវិន័យជាគោលទេយើងមិនដំណើរទៅមុខទេព្រះពុទ្ធសាសនាមានអាយុ2563ឆ្នាំមកទល់ថ្ងៃនេះគឺដោយសារវិន័យនឹងឯងដោយសារវិន័យហ្នឹងហើយយើងយកគោលការណ៍ពុទ្ធសាសនាជាគោលនៃការដឹកនាំតស៊ូទៅរកភាពស្វ័យសម្រេចវាសនាប្រទេសជាតិដោយខ្លួនយើងអញ្ចឹងខ្ញុំសូមជូនទៅបងប្អូនកម្ពុជាក្រោមយើងប៉ុណ្ណឹងបន្តការតស៊ូជានិច្ច
ហើយបងប្អូនត្រូវជឿថាបងប្អូនមិនឯកោទេពីថ្ងៃនេះតទៅភ្នែកសហព័ន្ធជាច្រើនពាន់គ្រាប់ជាច្រើនម៉ឺនគ្រាប់នៅលើពិភពលោកកំពុងតែសម្លឹងមើលសកម្មភាពរបស់បងប្អូនបើបងប្អូនមានទុកលំបាកត្រូវការធ្វើទុកបំពេញពីរដ្ឋាភិបាលវៀតណាមពេលណាយើងពេលទទួលតំណែងភ្លាមយើងនឹងចាត់ការជាបន្តភ្លាមដើម្បីរាយការទៅប្រទេសនានាដែលគេគាំទ្រយើងដែលគេជួយឧបត្ថម្ភយើងជាពិសេសអង្គការ UNPO ដែលជាគ្រឹះដែលយើងធ្វើការទៀមទាត់នៅលើឆាកអន្តរជាតិតែចំណែកទី2សូមធ្វើការអំពាវនាវទៅដល់បងប្អូនយើងនៅលើពិភពលោកទាំងអស់ទាំងបងប្អូនខ្មែរទាំងបងប្អូនខ្មែរកម្ពុជាក្រោមសូមចូលរួមទាំងស្មារតីទាំងថាវិការពីព្រោះដំណើរការរបស់យើងជាការពិតបច្ចុប្បន្ននេះនៅលើវិស័យការទូតយើងត្រូវមានដំណើរការឆ្លងកាត់ប្រទេសមួយទៅប្រទេសមួយជាច្រើនដើម្បីរួមប្រជុំដើម្បីស្វែងរកនៅនីតិវិធីច្បាប់ទាំងឡាយពាក់ព័ន្ធទៅដល់អន្តរជាតិទៅដល់ប្រទេសមហាអំណាចធំៗដែលរកស៊ីពាណិជ្ជកម្មដែលផ្ដល់ជំនួយអត់សំណងទៅវៀតណាមដែលផ្ដល់ជំនួយផ្នែកកិច្ចការកសាងប្រទេសវៀតណាមនឹងក៏ដោយឲ្យគេយកចិត្តទុកដាក់ជាមួយនឹងអង្គការយើងថាយើងតស៊ូគឺថាមានការគៀបសង្កត់ពិតប្រាកដឲ្យគេត្រួតពិនិត្យមើលនៅសុខទុក្ខរបស់បងប្អូនប្រជាពលរដ្ឋយើងកម្ពុជាក្រោមនៅឯដែនដីកំណើតដែនដីសណ្ដោតទន្លេមេគង្គនឹងឲ្យបរទេសទាំងអស់នឹងគេយកចិត្តទុកដាក់ហើយជាការពិតយើងត្រូវការថាវិការជាច្រើនដើម្បីត្រួតត្រងនៅអង្គការយើងនឹងឲ្យដំណើរការមានប្រសិទ្ធភាពទាំងអស់នេះសុទ្ធតែជាទិសដៅមុតស្រួចដែលយើងអាចនឹងធ្វើដំណើរឈានទៅដល់គោលដៅរបស់យើងយ៉ាងឆាប់រហ័សក្នុងពេលឆាប់ឆាប់ខាងមុខនេះឯងហើយសូមបងប្អូនបន្តនៅសេចក្តីសង្ឃឹមរបស់យើងនឹងបន្តសង្ឃឹមរបស់ដូនតាយើងនឹងហើយយើងធ្វើនៅសេចក្តីសង្ឃឹមរបស់ដូនតាយើងនឹងឲ្យសម្រេចទៅដោយមនសិការចិត្តពិតប្រាកដរបស់យើងចាំមានតែប៉ុណ្្នឹងសូមជូនពរបងប្អូនឲ្យបានជួបប្រទះនៅសេចក្តីសុខសេចក្តីចម្រើននៅក្នុងឆ្នាំថ្មីឆ្នាំសកលហើយចូលឆ្នាំថ្មីរបស់យើងក្នុងឆ្នាំជូតខាងមុខនេះព្រៃបាត់ថាសត្វកដុលជាសត្វតូចមែនប៉ុន្តែកែសត្វកដុលអញ្ចឹងឆ្នាំជូតនឹងចាំសង្ឃឹមថាមានជោគជ័យថ្មីថ្មីទៀតមកឲ្យសហគមន៍យើងបាទសូមអរគុណទាំងជាពិសេសគឺគណៈកម្មការ VOKK នឹងផងហើយនឹងព្រៃនគរញូបាទសូមអរគុណបាទក្នុងនាមទូរទស្សន៍ព្រៃនគរនិងមជ្ឈមណ្ឌលសម្លេងកម្ពុជាក្រមខ្ញុំសង្ឃឹមថាថ្ងៃក្រោយលោកនឹងផ្ដល់នៅបទពិសោធន៍អ្វីដែលលោកធ្លាប់បានឆ្លងកាត់ធ្វើជាទស្សនវដ្តីអន្តរទេវីដល់ទូរទស្សន៍ព្រៃនគរនិងមជ្ឈមណ្ឌលសម្លេងកម្ពុជាក្រមឲ្យបានរីកចម្រើនជាងនេះទៅទៀតបាទដោយសារព្រៃនគរមានកំណត់ខ្ញុំបាទសូមអរគុណយ៉ាងជ្រាលជ្រៅទីបំផុតចំពោះលោកទៀតទៀនបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទបាទសូមជម្រាបលាជូនពរសុខសប្បាយបាទ